បងសូមស្នើបនដើរមាសណៃបានឬទេណាស្រង់វូលាក់បងតាប្រៃឲ្យជួយយកស្រាំងយើងទាំងពីរនាងជឿជាក់លើបនទៀនតើកុំខិតគៀងចិត្តអូនពេងអូនខ្មាប់ភ្នែកញៀនមិនព្រៀនលៀបងអីបើទៅធ្វើបនទៀនអ្នកណាទៅហ៊ានណាតែទៀនមូសាយើងទៅវត្តអូមើលគេមានគូស្នាស្នាត់បងដើរចិត្តវោមិនស្ដីថាមើលគេគូស្នេហ៍រៀបការជារឿងធម្មតាទេប្រពន្ធប្ដីធ្វើមិនដាច់បានសុខសាន្តអីចឹងអូនមិនដឹងទេប្រព្រឹមប្រីចង់បើបងចង់ស្ពានមេត្រីអូនមិនថាអីស្រេចលើពុកម៉ែយើងរក្សាបនបងអាសន់បនដើមុនចូលដល់ពុកម៉ែបើបបៀនហ៊ានលេបខាងស្មាតែឃ្លាំងតែនិយាយមិនបានបែស្រីអាបាំងសេរោក្បាលសំយ៉ងចុងបងមិនខុងមិនចង់អើវជ័យតែតភាពជុំបានយុវជនយុវតីលេបខាងសំដីថ្ងៃទៅវត្តវាយើងទៅជុំអូអូយើងទៅបនបនដើរបនដងអាសន់បនដើរមុនចូលដល់ពុកម៉ែបនទៀនហ៊ានលេបខាងស្មាតែឃ្លាំងតែនិយាយមិនបានបែស្រីអាបាំងសេរោក្បាលសំយ៉ងចុងបងមិនខុងមិនចង់អើវជ័យតែតភាពជុំបានយុវជនយុវតីលេបខាងសំដីថ្ងៃទៅវត្តវាយើងទៅជុំអូអូយើងទៅបនបនជុំជួបជុំដល់តា